អ្នកនៃ Facebook ឈ្មោះកងគាលំអមង្គលបានបង្ហោះថាប្រយ័តអ្នកជីផ្លូវជាតិលេខ4ប៉ូលីសកំពង់ស្ពឺផាសហណាដឹងយើងប្រញាប់ផា200ដុល្លារឲ្យបាញ់លុយចូលកងមិនឲ្យវិក័យប័ត្រទៀតស្នងការខេត្តកំពង់ស្ពឺបកស្រាយលម្អិតដោយខាងក្រោម ស្នងការដ្ឋានนครบาลខេត្តកំពង់ស្ពឺសូមជម្រាបជូនសាធារណជននិងអ្នកនិយមលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់មេត្តាជ្រាបថាកាលពីថ្ងៃទី16ខែមករាឆ្នាំ2023មានករណី Facebook ឈ្មោះកងគៀលលំអមង្គលថាប្រយ័ត្នអ្នកជីកភ្លើចិត្តលេខ4ប៉ូលីសកំពង់ស្ពឺផាសាហៅណាស់ដងយើងប្រញាប់ផាក់200ដុល្លារឲ្យបាញ់ចូលកុងមិនឲ្យវិក័យប័ត្រទៀតហើយប៉ូលីសឈ្មោះដូចក្នុង ABA ខេមសុធិរិត បានយកទូរសាពខ្ញុំ look រូបថតចេញទៀតក្រွမ်းតែខ្ញុំថតប្រាប់អ្នកផ្ទះថាប៉ូលីសចាំយោងតាមព័ត៌មានខាងលើស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានឆែកនឹងពីនិតស្វែងរកឈ្មោះខែមសុធិរិទ្ធដោយគណៈន័យ ABA ដែលអះអាងថាជានគរបាលខេត្តកំពង់ស្ពឺដែលជាលទ្ធផលគណៈន័យ ABA ខែមសុធិរិទ្ធពុតជារបស់លោកអនុសេនីឯកខែមសុធិរិទ្ធអត្តលេខ79743ទូនេទី នៃផ្នែកការិយាល័យចរាចរផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺសូមជំរាបជូនសាធារណជនមេត្តាជ្រាបថាកាលពីថ្ងៃទី14ខែមករាឆ្នាំ2023សមត្ថកិច្ចនគរបាលចរាចរខេត្តកំពង់ស្ពឺបានបំពេញបេសកកម្មរដ្ឋបន្តឹងច្បាប់ចរាចរផ្លូវគោកនៅចំណុចផ្លូវជាតិលេខ4គីឡូម៉ែត្រ79ដល់80បានឃាត់រថយន្តកូរ៉េដឹកទំនិញសំពីងសំពងមួយគ្រឿងស្លាកលេខភ្នំពេញ 2BP 4662ក្នុងទិសដៅពីទិសខាងកើតទៅទិសខាងលិចឆ្លុះទៅខេត្តព្រះសីហនុសមាជិកបានខាត់ពីនិតរកឃើញអ្នកបោកបော်ឈ្មោះនីវ៉ាន់ហេងភេទប្រុសអាយុ22ឆ្នាំគ្មានបានបោកបော်និងដឹកតំណែងសំពីងសំពងល្មើសច្បាប់សមាជិកបានប្រាប់ថាបទល្មើសខាងលើគឺពីនៃ1លាន2សែនរៀលនិងពីនៃ15ម៉ឺនរៀលបន្ថែម ល្មើសតំណែងសំពីងសំពងពេលនោះអ្នករួមដំណើរនិងមជ្ឈមសំអាងការបានប្រាប់ថាស وم សម្រួលដោយសំជូនជាទឹកប្រាក់200ដុល្លារតែសំលេខ ABA ដើម្បីឲ្យអ្នកផ្ទះបាញ់លុយចូលព្រោះខ្លួនមិនមានប្រាក់ចប់ខ្លួននោះទេក្រោយបាញ់លុយ200ដុល្លាររួចក៏បានបន្តដំណើរតើបានបច្ចុប្បន្នស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានស្រាវជ្រាវនិងចំណាត់ការលើមន្ត្រីចរាចរចំនួន10នាក់ យកមកຕົកបានដកអាសាននៅការិយាល័យបុគ្គលិកអនុវត្តតាមវិន័យប័ណ្ណបញ្ជាកងកម្លាំងនគរបាលជាតិនិងបន្តធ្វើការស្រាវជ្រាវដើម្បីចំណាត់ការនីតិវិធីបន្តចំពោះម្ចាស់រថយន្តខាងលើស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺនិងស្រាវជ្រាវតពតុងដើម្បីសូមធ្វើការជួបនិងប្រកល់ថាវិការចំនួន200ដុល្លារជូនគាត់វិញ អស្រ័យនេះសូមសាធារណជននិងអ្នកនិយមបណ្ដាញទំនាក់ទំនងសង្គម Facebook មេតាជ្រៀបនិងចូលរួមសហការផ្ដល់ព័ត៌មាននានាពាក់ព័ន្ធនឹងអំពើអសកម្មរបស់មន្ត្រីនគរបាលដែលបានខុសច្បងនឹងវិជាជីវៈដើម្បីរួមចំណែកស្ថាបនាកាយលំអចំណុចខ្វះខាតដល់បកគលមួយចំនួនតូច